ឯកសារជាក់ស្ដែងដែលគាត់ចម្លងក្នុងឯកសារមហាបរិយខ្មែរដែលបោះពុម្ពដោយក្រសួងអប់រំយុវជននិងកីឡាលើកទី1គ្រិស្តសករាជ2001នោះបានសរសេរថាក្រោយពេលសម្ដេចព្រះមហាអបរាជស្រីសូរិយោទ័យទ្រង់ព្រះសគត់ក្នុងសង្គ្រាមព្រះបរមរាជាជាព្រះរាជបុត្រព្រះបាទលំពងរាជានិងព្រះអង្គម្ចាស់ធម្មាសោកជាបត្រារបស់ព្រះមហាអបរាជស្រីសូរិយោទ័យព្រមទាំងព្រះគ្រូបរោហិតលោកមហាសេនានីមឺនមន្ត្រីមួយចំនួនបាននាំយកគ្រឿងសម្រាប់រាជលំពេងជ័យគ្រឿងកាយតនសម្រាប់ព្រះបញ្ចក្សេត្រចាក់ចេញផុតពីព្រះមហានគរព្រះមហានគរក៏ខូចបែកទៅសៀមគឺនៅឆ្នាំនោះឯងហើយដែលស្រុករបស់ខ្មែរចំនួន2គឺបច្ចឹមនិងនគររិសេមាត្រូវសៀមដណ្ដើមជារបស់សៀមគឺនៅក្នុងឆ្នាំអសញ្ញបញ្ចស័កពុទ្ធសករាជ1892ត្រូវនឹងគ្រិស្តសករាជ1353មហាសករាជ1275ចុលសករាជ715
2001បានសរសេរថាចៅបាអាកូនស្ដេចសៀមផ្លាំងសោយរាជនៅស្រុកខ្មែរបាន2ឆ្នាំចៅបាសាទជាប្អូនសោយរាជបន្តបាន3ឆ្នាំដោយចាញ់បារមីវត្ថុស័ក្តិសិទ្ធិនិងព្រះវិញ្ញាណខន្ធព្រះមហាក្សត្រខ្មែរក៏ស្លាប់យ៉ាងតន់ហន់ជាបន្តបន្ទាប់ចៅកំបងពិសីជាប្អូនទី3បានឡើងសោយរាជបន្តបាន1ខែក៏ត្រូវព្រះអង្គម្ចាស់ស្រីសូរិយាវង្សដែលជាបត្រារបស់ព្រះសកុនចក្រហើយព្រះសកុនចក្រជាព្រះអនុជាដូនមួយរបស់ព្រះបាទលំពង់រាជានោះបានកាន់តបមករំដោះទឹកដីពីសៀមវិញដោយសម្លាប់ចៅកំបងពិសីកូនស្ដេចសៀមហើយព្រះបាទសម្ដេចស្រីសូរិយាវង្សបានអភិសេកឡើងសោយរាជនៅក្នុងឆ្នាំកុលឯកស័កពុទ្ធសករាជ1903គ្រិស្តសករាជ1359ក្នុងព្រះជន្មាយុ41ព្រះវស្សាដើម្បីជ្រាបច្បាស់ពីការតស៊ូរំដោះព្រះនគរក្នុងរជ្ជកាលព្រះស្រីសូរិយាវង្សនោះសូមប្រិយមិត្តទស្សនិកជនរងចាំទេសនាបាននឹងបញ្ចាំងជូនក្នុងពេលឆាប់ៗខាង